វៀតណាមសង្គ្រាមមិនថាតូចឬក៏ធំវាតំណាងឲ្យការបាត់បង់និងទុកខូវីដ-19ផ្សេងៗដែលធ្វើឲ្យមនុស្សជាតិមានការខ្លាចរអាគ្រប់គ្រប់គ្នាសង្គ្រាមជាការធ្វើចម្បាំងគ្នាដើម្បីដណ្ដើមអំណាចហើយក៏មានសង្គ្រាមជាច្រើនបានកើតឡើងដោយសារដណ្ដើមទឹកដីរវាងរដ្ឋមួយនិងរដ្ឋមួយទៀតបន្ថែមពីនេះសង្គ្រាមត្រូវបានបែងចែកជាច្រើនដូចជាសង្គ្រាមស៊ីវិលការរើសអើងពូជសាសន៍ សង្គ្រាមសាសនានិងសង្គ្រាមមនោគមវិជ្ជាជាដើមនៅក្នុងនោះគេបានរកឃើញថានៅលើពិភពលោកយើងនេះមានសង្គ្រាមបង្ហូរឈាមធំៗចំនួន10ដែលបានសម្លាប់ជីវិតមនុស្សអស់ជាច្រើននៅក្នុងប្រវត្តិសាស្ត្រជាពិសេសវាបានបន្សល់ទុកនៅសោកនាដកម្មសម្រាប់ពិភពលោកទាំងមូលផងដែរសង្គ្រាមទាំងនោះកើតឡើងពីឆ្នាំណាព្រមទាំងបានបញ្ចប់ទៅវិញនៅឆ្នាំណាបណ្ដាលមកពីមូលហេតុអ្វីចង់ដឹងអំពីព័ត៌មានសង្គ្រាមទាំងនេះសូមតាមដានទាំងអស់គ្
លោកលើកទី 2 ឆ្នាំ 1939-1945 គឺជាសង្គ្រាមសកលដែលមានការចូលរួមពីសំណាក់ប្រទេសមហាអំណាចជាច្រើនព្រមទាំងបានបង្កើតជាសម្ព័ន្ធភាពយោធាប្រឆាំងពីរដូចជាសង្គ្រាមលោកលើកទី 1រវាងក្រុមសម្ព័ន្ធមិត្តអាល័យនិងមហាអំណាចអាក់ស៊ីសង្គ្រាមលោកលើកទី 2នេះវាជាសង្្រាមធំបំផុតក្នុងប្រវត្តិសាស្ត្រ ដែលមានការចូលរួមដោយផ្ទាល់ពីជាង30ប្រទេសថែមទាំងបានប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមរហូតដល់បានសម្លាប់ជីវិតមនុស្សជាង 70 លានអ្នកផងដែរសង្គ្រាមនេះគឺជាសង្គ្រាមប្រល័យលោកដែលមានអ្នកស្លាប់ច្រើនជាងគេបំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រដើមចមដល់សម្បើមនេះបានកើតឡើងនៅដើមឆ្នាំ 1939 ក្រោយពីអាល្លឺម៉ង់បានចូលឈ្លានពានកាន់កាប់ប្រទេសអូទ្រីស និងឆេโกស្លូវ៉ាគីមហាអំណាចអឺរ៉ុបដែលឈ្នះសង្គ្រាមលោកលើកទី 1គឺបារាំងនិងអង់គ្លេសក៏ចាប់ផ្ដើមភ្នាក់ដឹងខ្លួនពីមហិច្ឆតាវិទ្យានិយមរបស់ហ៊ីតលែរនៅថ្ងៃទី 22ខែសីហាសហភាពសូវៀតនិងអាល្លឺម៉ង់ក៏បានចុះកិច្ចព្រមព្រៀងមិនឈ្លានពានគ្នាដោយនៅក្នុងនោះមានខសម្ងាត់មួយចែងថានៅក្នុងពេលមានសង្គ្រាមរវាងអាល្លឺម៉ង់និងប៉ូឡូនសូវៀតអាចកាត់យកទឹកដីបែកខាងកើតប៉ូឡូន ព្រមទាំងប្រទេសបីនៅជុំវិញសមុទ្របាល់តិចគឺឡេតូនីលីទុយអានីនិងអេស្តូនីយកទៅធ្វើជាទឹកដីរបស់ខ្លួនចូវវាសនារបស់ប៉ូឡូនត្រូវបានកំណត់មិនមែនដោយព្រំលិខិតទេតែដោយកិច្ចព្រមព្រៀងហ៊ីតលែរស្តាលីនហ៊ីតលែរបានរៀបចំផែនការឲ្យកងទ័ពអាល្លឺម៉ង់វាលុបទៅតាមពីមុខសញ្ញាព្រមព្រៀងគ្នាក្នុងគោលដៅចូលកាន់កាប់ទីក្រុងវ៉ារសូវីរបស់ប៉ូឡូន ក៏ប៉ុន្តែហ៊ីតលែរនៅត្រូវការលះសមហេតុផលមួយទៀតដើម្បីអាចចូលឈ្លានពានប៉ូឡូនបាននៅយប់ថ្ងៃទី 31 ខែសីហាឆ្នាំ 1939 កងកម្លាំងដូអាល្លឺម៉ង់ក្នុងឯកសណ្ឋានជាទីហានប៉ូឡូនបានបើកការវាយប្រហារទៅលើទីតាំងមួយនៅក្នុងតំបន់ទឹកដីអាល្លឺម៉ង់ក្បែរព្រំដែនជាមួយប៉ូឡូនហ៊ីតលែរបានលះថាប៉ូឡូនជាអ្នកវាយប្រហារលើអាល្លឺម៉ង់មុន ក៏បញ្ជូនទ័ពវាលុកចូលឈ្លានពានប៉ូឡូននៅព្រឹកព្រលឹមថ្ងៃទី 1 ខែកញ្ញានៅថ្ងៃទី 3 ខែកញ្ញាបារាំងនិងអង់គ្លេសបានដាក់អូសានាវ៉ាត់ឲ្យហ៊ីតលែរដកកងទ័ពចេញពីប៉ូឡូននៅយប់ថ្ងៃដដែលអូសានាវ៉ាត់ត្រូវផុតកំណត់ហ៊ីតលែរមិនដកទ័ពបារាំងនិងអង់គ្លេសក៏បានប្រកាសសង្គ្រាមលើអាល្លឺម៉ង់ហើយសង្គ្រាមលោកលើកទី 2ក៏បានចាប់ផ្ដើមផ្ទុះឡើង ទី 2សង្គ្រាមពង្រីកទឹកដីរបស់ចក្រភពម៉ុងហ្គោលឆ្នាំ 1206-1368 សង្គ្រាមនេះបានកើតមានឡើងនៅដើមសតវត្សរ៍ទី 13 ដែលជាសង្គ្រាមពង្រីកវិសាលភាពទឹកដីនៃចក្រភពម៉ុងហ្គោលគ្របដណ្ដប់ជាច្រើនផ្នែកនៃតំបន់អាស៊ីនិងអឺរ៉ុបខាងកើតរហូតដល់ត្រឹមពាក់កណ្ដាលឆ្នាំ 1300 ការវាយប្រហារនិងការឈ្លានពានទឹកដីរបស់ម៉ុងហ្គោលគឺជាចំនួនដែលមនុស្សស្លាប់តាមផ្លូវច្រើនបំផុតគឺរហូតដល់ទៅ 60 លានអ្នកសង្គ្រាមពង្រីកទឹកដីរបស់ចក្រភពម៉ុងហ្គោលបានចាប់ផ្ដើមឡើងក្រោមការដឹកនាំរបស់អធិរាជចិនហ្គីខាន់ដែលដើមកំណើតឈ្មោះថាទេមូឈិនជាកូនប្រុសរបស់មេក្រុមកុលសម្ព័ន្ធមួយក្នុងចំណោមកុលសម្ព័ន្ធជាច្រើនរបស់ម៉ុងហ្គោលក្រោមការដឹកនាំរបស់អធិរាជអង្គនេះ ចក្រភពម៉ុងហ្គោលមានទឹកដីលាតសន្ធឹងធំបំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិនៅឆ្នាំ 1162 ឯកសារខ្លះថាឆ្នាំ 1155 នៅតំបន់ភ្នំ
ในដែនដីបង់ហ្គោលមានទីរួមមួយបានចាប់កំណើតឡើងទីរួមដែលពេលធំដឹងក្តីបានคล้ายទៅជាមេតបនិងអធិរាជដល់ល្បីល្បាញបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រពិភពលោកគឺចិនគីខាន់នៅពេលដែលចិនគីខាន់ចាប់កំណើតនិងធំដឹងក្តីម៉ុងហ្គោលនៅមិនទាន់ក្លាយជាប្រជាជាតិរួមរំគ្នាមួយនៅឡើយទេប្រជាជនម៉ុងហ្គោលរស់នៅជាក្រុមកុលសម្ព័ន្ធដែលនៅដាច់ដាច់ពីគ្នា ហើយពេលខ្លះធ្វើសង្គ្រាមរវាងគ្នាឯងទៀតផងចាប់តាំងពីសតវត្សរ៍ទី7ម៉ុងហ្គោលត្រូវស្ថិតក្រោមការគ្រប់គ្រងរបស់ចិននៅរាជវង្សថាងនិងបន្តមកទៀតក្រោមការគ្រប់គ្រងរបស់រាជវង្សលាវនៅឆ្នាំ1244តេម៉ូឈិនដែលមានវ័យ41ឆ្នាំបានក្លាយទៅជាមេដឹកនាំម៉ុងហ្គោលដែលរួមរំគ្នាជាប្រជាជាតិតែមួយគឺចក្រភពម៉ុងហ្គោល เตโมชินត្រូវបានគេផ្ដល់ងារថ្មីមួយគឺចិនគីខាន់ដែលមានន័យតាមភាសាម៉ុងហ្គោលថាស្ដេចចក្រវាលឆ្លៀតក្នុងពេលដែលចិនកំពុងធ្លាក់ចុះទុនខ្សោយក៏មានការបែកបាក់ផ្ទៃក្នុងចិនគីខាន់ក៏បានសម្រេចធ្វើការវិលុកទៅលើចិនមុននៅពេលនោះប្រទេសចិនត្រូវបានបែងចែកជាច្រើនចំណែកដោយមាននគរធំៗ3គឺនគរលាវនៅប៉ែកខាងជើងនគរសៀនៅខាងលិច និងនគរសុងនៅប៉ែកខាងត្បូងចិនគីខាន់បាននាំទ័ពម៉ុងហ្គោលប្រមាណជា50,000នាក់ឆ្លងព្រំដែនសំដៅទៅវិលុកក្នុងនគរលាវគឺដែនដីចិនប៉ែកខាងជើងនៅឆ្នាំ 1215កងទ័ពរបស់ចិនគីខាន់បានបើកប្រតិបត្តិការវិលុកទៅលើរាជធានីប៉េកាំងក្រោយពីដណ្ដើមកាន់កាប់ទីក្រុងបានកងទ័ពម៉ុងហ្គោលបានដុតកំទេចផ្ទះសំបែងនិងសម្លាប់រង្គៀលប្រជាជនស្ទើរតែអស់គ្មានសល់ ដែនដីចិនខាងលើក៏ត្រូវធ្លាក់ក្រោមការត្រួតត្រារបស់ចក្រភពម៉ុងហ្គោលអធិរាជចិនគីខាន់បានបន្សល់ទុកកងទ័ពដ៏ខ្លាំងពូកែរាប់សិបម៉ឺននាក់ហើយគិតមកត្រឹមពេលនោះចក្រភពម៉ុងហ្គោលបានកាន់កាប់ទឹកដីលាតសន្ធឹងចាប់ពីមហាសមុទ្រប៉ាស៊ីហ្វិករហូតដល់អឺរ៉ុបខាងកើតទឹកដីនៃចក្រភពម៉ុងហ្គោលមានទំហំធំជាងចក្រភពម៉ាសេតវ៉ាន់របស់អាឡិចសាន់ឡឺក្រាំងរហូតដល់ទៅ4ដង ហើយធំជាងចក្រភពរូមរហូតដល់ទៅ2ដងផងដែរទី 3 សង្គ្រាមលោកលើកទី 1 ឆ្នាំ 1914-1918 គឺជាសង្គ្រាមមួយដែលមានការបង្ហូរឈាមធំបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិដែលមានមូលដ្ឋាននៅទ្វីបអឺរ៉ុបចាប់ផ្ដើមនៅថ្ងៃទី 28 ខែកក្កដាឆ្នាំ1914សង្គ្រាមលោកលើកទី 1 នេះ មានការពាក់ព័ន្ធនឹងមហាអំណាចធំៗទាំងអស់នៅក្នុងពិភពលោកដែលបានប្រមូលផ្ដុំដោយសម្ព័ន្ធមិត្តប្រឆាំងពីរគឺពួកសម្ព័ន្ធមិត្តអេលៀនឌឺអាឡាយនិងអំណាចកណ្ដាលចំនួនអ្នកស្លាប់ក្នុងសង្គ្រាមលោកលើកទី 1 នេះបានសម្លាប់ជីវិតមនុស្សប្រមាណ17លាននាក់ក្នុងនោះមានទាហាន 10លាននាក់និងជនស៊ីវិល 7លាននាក់ចំនួនអ្នករបួសវិញមានរហូតដល់ទៅប្រមាណជា 20លាននាក់ ប្រទេសដែលទទួលរងការខូចខាតធ្ងន់ធ្ងរជាងគេគឺប្រទេសអាឡឺម៉ង់និងបារាំងមូលហេតុដែលបណ្ដាលឲ្យផ្ទុះសង្គ្រាមលើកលោកទី 1 នៅឆ្នាំ 1914 មានឫសគល់ពីបញ្ហាយ៉ាងច្រើនដែលកើតមានឡើងតាំងពីរាប់សិបឆ្នាំមុនដូចជាសង្គ្រាមរវាងបារាំងនិងរុស្ស៊ីនៅឆ្នាំ 1870-1871ការលេចមុខនៃចក្រភពអាឡឺម៉ង់ដែលមានមហិច្ឆតាចង់ក្លាយជាប្រទេសមហាអំណាចអាណានិគម ប្រជែងជាមួយនឹងមហាអំណាចអឺរ៉ុបផ្សេងៗទៀតក៏ប៉ុន្តែហេតុការណ៍ដែលជាឆ្នាំដល់បញ្ឆេះសង្គ្រាមគឺការចេញពីការលោកធ្វើឃាតព្រះអង្គម្ចាស់ហ្វេឌីណង់ដែលជាទីយាទរបស់ចក្រភពអូទ្រីសហុងគ្រីនៅទីក្រុងសារាយេវូនៅថ្ងៃទី 28 ខែមិថុនាឆ្នាំ 1914សារាយេវូគឺជាទីក្រុងរបស់បូស្នីដែលចក្រភពអូទ្រីសហុងគ្រីកាត់យកពីចក្រភពអូទម៉ង់ មកដាក់ជាខេត្តរបស់ខ្លួនក្រោមក្រសែភ្នែកនៅក្រហាយរបស់ហ្សេប៊ី។ទី 4 សង្គ្រាមអធិរាជជប៉ុនឆ្នាំ 1894-1945 អធិរាជជប៉ុនជាចក្រភពដ៏មានអំណាចមួយក្នុងពិភពលោក Emperor Meiji ឆ្នាំ 1868 តែក្រោយមកក៏រងការបរាជ័យយ៉ាងធ្ងន់ធ្ងរ ក្រោយពីមានការទម្លាក់គ្រាប់បែកបរមាណូកំទេចទីក្រុងហេរូស៊ីម៉ានិងនាកាសាគីអស់គ្មានសល់ក្នុងសង្គ្រាមលោកលើកទី 2 រហូតដល់ប្រកាសការចុះចាញ់នៅថ្ងៃទី 2 ខែកញ្ញាឆ្នាំ 1945 ការរលំរលាយនៃចក្រភពជប៉ុនបានធ្វើឲ្យមនុស្សស្លាប់ដល់ទៅជាង 20 លាននាក់
បានប្រកាសចុះចាញ់សង្គ្រាមលោកលើកទី2ជាផ្លូវការក្រោយពេលអធិរាជជប៉ុនហេរ៉ូហីតូបានប្រកាសចុះចាញ់សង្គ្រាមនៅថ្ងៃទី15ខែសីហាឆ្នាំ1946ការចុះហត្ថលេខាចុះចាញ់របស់ជប៉ុននេះគឺជាការបិទបញ្ចប់ទាំងស្រុងនៅសង្គ្រាមលោកលើកទី2នាពេលនោះការប្រកាសចុះចាញ់នេះគឺក្រោយអាមេរិកបានទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូចំនួន2គ្រាប់ទួនៗគ្នានៅក្នុងទីក្រុងចំនួន2របស់ជប៉ុន កាលពីថ្ងៃទី6និងថ្ងៃទី9ខែសីហាឆ្នាំ1945គ្រាប់បែកទី1ដែលមានឈ្មោះថា Little Boy ត្រូវបានចន្ទហោះ B-29 របស់អាមេរិកទម្លាក់ទៅលើទីក្រុង Hiroshima បណ្ដាលឲ្យមនុស្សប្រមាណ 140,000 នាក់បានបាត់បង់ជីវិតឯគ្រាប់បែកប៉ារ៉ាម៉ាណូទី2 ដែលមានឈ្មោះថា Fat Man ត្រូវបានចន្ទហោះអាមេរិកទម្លាក់ទៅលើក្រុង Nagasaki បណ្ដាលឲ្យមនុស្សជិត 40,000 នាក់ទៅ 80,000 នាក់ បានបាត់បង់ជីវិតផងដែរ ទី 5 សង្គ្រាមស៊ីវិលរុស្ស៊ីឆ្នាំ 1917-1922 សង្គ្រាមមួយនេះបានកើតឡើងរវាងកងទ័ពក្រហម Bolshevik និងកងទ័ពពណ៌សដែលជាកងកម្លាំងប្រដាប់អាវុធប្រឆាំងនឹង Bolshevik ដោយកាលពីមុនចក្រភពរុស្ស៊ីធ្លាប់បានប្រឈមមុខនឹងសង្គ្រាមកហុបកជាមួយនឹងកងទ័ពបរទេសជាច្រើន ដូចជាកងទ័ពសម្ព័ន្ធមិត្ត Allied Force និងកងទ័ពអាល្លឺម៉ង់ប្រូហ្គាម៉ាដែលប្រឆាំងនឹងកងទ័ពក្រហមសង្គ្រាមនេះមានរយៈពេលត្រឹមតែ 5 ឆ្នាំតែប៉ុណ្ណោះប៉ុន្តែបានបណ្ដាលឲ្យមនុស្សជាច្រើនជាង 7,000,000 នាក់បានស្លាប់បាត់បង់ជីវិតនៅឆ្នាំ 1917 ក្រោយពីបដិវត្តន៍លើកទី 2 ក្នុងរយៈពេល 1 ឆ្នាំពួកបូឡាវស៊ីកសង្គមនិយមបានរឹបអូសយកបេះដូងនយោបាយរបស់ប្រទេសរុស្ស៊ី ពួកគេបានច្រានចោលរដ្ឋធម្មនុញ្ញដែលជាប់ឆ្នោតដោយភេរវករនិងហាមឃាត់នយោបាយប្រឆាំងវាច្បាស់ណាស់ថាពួកគេចង់បានរបបផ្ដាច់ការទោះបីជាយ៉ាងណាក៏ដោយនៅតែមានការជំទាស់យ៉ាងខ្លាំងចំពោះពួកបូលូវីកដែលមិនមានយ៉ាងហោចណាស់ពីក្រុមបក្សស្នំនៅក្នុងកងទ័ពនេះបានចាប់ផ្ដើមមកកើតជាក្រុមស្ម័គ្រចិត្តពីក្រុមប្រឆាំងនិងបូលូវីកនៅក្នុងស្តាបាក់គូបាននៅខែមិថុនាឆ្នាំ 1918យ៉ាងខ្លាំងពីរដូវរងាដល់3របស់រុស្ស៊ីដោយប្រយុទ្ធប្រឆាំងនឹងយុទ្ធនាការឃោសនាដំបូងបង្អស់របស់ជនជាតិគូបានឬទឹកកកខែមីនាដែលជាការប្រយុទ្ធគ្នាបន្តបន្ទាប់នឹងចលនាប្រឆាំងនិងរណសិរ្សដែលមានរយៈពេលជាង 50 ថ្ងៃហើយបានឃើញមេបញ្ជាការគូណាឡូប្រហែលជាបានប៉ុនប៉ងរដ្ឋប្រហារមួយនៅឆ្នាំ 1917 បានសម្លាប់ ឥឡូវនេះពួកគេបានស្ថិតនៅក្រោមបញ្ជាការនៃអាដាមសេនីដេនីគិនពួកគេត្រូវបានគេស្គាល់ថាជាជនជាតិស្បែកសផ្ទុយនឹងកងទ័ពក្រហមរបស់ពួកបូលីសេវិកទី 6 សង្គ្រាមណាប៉ូឡេអុងឆ្នាំ 1803-1815 សង្គ្រាមណាប៉ូឡេអុងគឺជាសង្គ្រាមដ៏ក្តៅគគុកមួយដើម្បីប្រឆាំងនឹងអធិរាជសង្គ្រាមណាប៉ូឡេអុងដោយក្រុមបះបោប្រឆាំងចម្រុះ សង្គ្រាមនេះផ្ដើមដំបូងតាំងពីឆ្នាំ 1789ដោយពួកបដិវត្តបារាំងនិងបណ្ដាប្រទេសដែលត្រូវណាប៉ូឡេអុងវាទីទឹកដីកន្លងមកហើយក៏បន្តកាន់តែធំឡើងធំឡើងការពុតមហាអំណាចបារាំងមានកម្លាំងកងទ័ពខ្លាំងក្លាណាស់ដោយសារតែទ័ពរបស់ណាប៉ូឡេអុងបានដណ្ដើមទឹកដីជាច្រើននៅទ្វីបអឺរ៉ុបតែទីបញ្ចប់ចម្បាំងកាន់តែអន់ថយទៅៗក្រោយពីច្បាំងចាញ់ប្រទេសរុស្ស៊ីនៅក្នុងឆ្នាំ 1812ជាទីបញ្ចប់សង្គ្រាមនេះបានសម្លាប់អាយុជីវិតមនុស្សអស់ដល់ទៅជាង 6,000,000 នាក់កន្លះនៅចន្លោះឆ្នាំ 1809និងឆ្នាំ 1813 ណាប៉ូឡេអុងបានទទួលតំណែងជារាជានុសិទ្ធ Grand Duchy of Bourbon ជំនួសបងប្រុសទ្រង់ Louis Bonaparte កងទ័ពបារាំងបានឈ្នះចម្បាំងនៅសមរភូមិជាច្រើន ប៉ុន្តែសម័យកាលសន្តិភាពនេះបានបញ្ចប់នៅឆ្នាំ 1812 នៅពេលស្ដេចរុស្ស៊ីធីសាអាឡិចសាន់ដឺប្រឆាំងនឹងណាប៉ូឡេអុងសង្គ្រាមបង្ហូរឈាមបានកើតឡើងហើយកងទ័ពបារាំងទប់ទល់ជាមួយកងកម្លាំងដែលមានសមត្ថភាពខ្ពស់មកពីប្រទេសរុស្ស៊ីទៀតផងប៉ុន្តែអាកាសធាតុត្រជាក់ខ្លាំងនិងការវាយលុកកាន់តែខ្លាំងក្លារបស់កងទ័ពរុស្ស៊ីបានជះឥទ្ធិពលលើកងទ័ពបារាំង កងទ័ពបានចាប់ផ្ដើមជាកងជួរមុខមានចំនួនជាង 600,000 នាក់ប៉ុន្តែនៅទីបំផុត
miền con tọp nơi sót mần đoán buồn mờ nẹ phóng, bàn cho lòng cắt tuần lệ Brazina đàm bầy kịch luôn. Rusia, bàn cho rút chân mùi xong phòn mà đoán tiết đa rù miến, Rusi, Anglais, Espanh, Portugal, bần tọp mặc tiết suy ác nâng ổ trích có bàn cho rút chân mùi này. Nơi tì bóng phót con tọp bà rắn, từ hôm phót ta đòi con cầm lăng đà miền tùng hùng về đọc nơi xa mò rập hùng. Prochichit vẹt thọt ổng nê dân nánh, ngày tì đọc ra mối đọc ngày tì đọc ra buồn tội lá, nơi tì gồng lẹp xình. Con tốt ra bọn Napoleon, từ bàn cắt bàn thói mọc nơi trắp mùi xà nẹ, tục tồn nơi con sống con nó mất chiêng cần lạc liền nẹ. Ní pra hai chi cát chạp đám, nơi cả thật lẽ chọc ra bọn sạch Napoleon nè bề nụ. Và ra chạy trong khỏi ra bọn bệ ống, cứ đào sang sạch đáy ra bọn xe nà bà mốc, Duke of Wellington, nâng ghép hạt Leiberich von Blücher, nâng xa mở rập cung Waterloo. Đại phát cho bán chiếc bà tê Belzic, nơi thường ngày tỷ đọc rằm bấy, khai mì thuốc nát cho nàm mùi quán rằm bấy rồi đọc rằm. Napoleon bán cho quân thân yên kia, khỏi máu có trực bàn nề rợt tích đòi con tộp ổng khlế, tờ càn có Jan Helena, trong ngái bì quán rằm bấy rồi km, bì mà hà xa mất ạ tà lòng tịch hẳn tất bồn. Chạp bì thường ngày tỷ đọc rằm khai tốt lá cho nàm mùi quán rằm bấy rồi đọc rằm. Khả nạ bê nề rợt tích cho mùi mùn trầy xa mọt rằm mùi cọng tốt. Napoleon bán đi dây ông bí bảo vật rô bọt trông ai mân trầy xó xê tán, nâng rì cốt nhạc đà chạp bọn kháng trông. Đói trông, bệ áp biết chi dù mọc hát nơi lực có Jan Helena. Napoleon bán xa bạch tì vùng cốt nơi thường ngày tì bạm, khai ưu sạp hía, chnà mươi phón bạm bầy rồi mọc phẩy mùi. Vì chắc trong trời rô bọt trông cử, bà rắn, con tốp, mê tốp, hẹ rì yết đà miên chmô thá, chô sập hình. Tí 7, sang kriếm 30 chnăng, chnăng 1618, 1648. Sang kriếm bong hô chi mùi ní, cư chi sang kriếm sạch ná ra thông bóng phót, đài ốc bằng lại đào tớ bấy tù sơ vọt, miền ở dạng bếp dũ trên kề bóng ớt, nâng chi sang kriếm vi nê sạc cam thông bóng phót nông pro vật sát phai tờ rộng phong đài. Mù là hát đồng bốn, cư bình đào mọc bí kà ta sạch ná, rung tăng mù là hát mần chmà lo mùi châm nuốn. Đại chung rốt ở việc càng ta rích thông lãng, rồi hốt đọc bẹp quán nâng bà tê ẩm nại ở rốc chi trác chôi ruộng. Thân ông xung kriêm ní, bàn xâm lạc ở dụng chi vật mà núp đọc tờ bàm bầy liền nè. Thân ông lưu ruộng miên mập hay phía rối nơi chung nguồn bà chi chút xa rộp rộp ả lầm mong. Hạt này hỡi, việc trở bán kê chặt tục thà chi xung kriêm đò mô hát ác rắc bằng phật mũi nơi thân ông bà vật ở xa mà núp sư chiến. Chia đồng bồn lái về bàn chạp đám chia tùm rung sông kriếm rồi viên rọt cảnh cử sạch ná bài protestant nâng rọt cảnh bài catholic nơi khả nông chạc phục Holy Roman. Hồi có bàn vị vọt bàn tích mà đón bàn tình mà đón rồi hốt khai chia sông kriếm trung trí thông nơi ở rộng đã bẹp bọn chi mùi mà hạ ổng nát kia chẳng nên ra mày nụ. Dù dù tử, sông kriếm ní lên sạch đáo tờ lưu sạch ná tại tờ lưu cả bàn tóc bà phục bà chết ạc thị phục nế riêng chiếc nạ chạc bà rắn, nâng riêng chung vùng Habsburg đô minh ở thị phục. Sông kriếm ní bàm tù làng tàm riêng ca chờ rớt sạch, phở đi nàng tì phí, chi ạ thị riêng nơi chạc thập phục Holy Roman, khả nạc trốn, căng khăn Catholic, hỏi bàm chư giếm trong ai rọt nê ní nơi nông chạc thập phục ní, căng tài Catholic mùi quả nọ, cư mân chăng là miền Protestant tê. Chi ca chờ lại tọa vinh, vụ rọt Protestant nơi ở lòng kháng chướng, bà rùm kinh bóng cát trên chiếc xa hạ phía Protestant. Đảm bầy cả phía phá lập giáo cho bà phụ kế, nơi chấp phương múc ca công riêng cùng hãy người bà sạch đạch phở đi nàng tì phì. Nơi trong bên chấp phía kỳ tăng nú có bàn cho cha khá nít lời sản thích sở nhà xoan tế phía, Peace of Westphalia, nơi chân nằm một con bà mùa rồi xa xa phạm bấy, đảm bầy bàn chấp chùm luộc. Trái báo ca càng làng nơi ạc thị phố rồi bà hộ rì chi nà chạc bà rắn, ca cắt bàn thoi mà hơi chạy ta phụ hà sơ bớt, nâng ca khai chứ mùa hạ ổng nát nơi suy ế có bàn bóng cáp tôi là dạng phim ẩm nạc mấy mũi nơi thuyết ở rộng. Rì ai xa thịa ra nạ rọt hồ lõng, có trời bàn ế spán cho tôi có ai kỳ rì phim hóng đài. Rồi cả thuở bạc đề vót bà mạng phải sập chân năm. Thời thuở ở hồ lõng, thuốc cơ rốt xa mây rộng rướng, Dutch Golden Age. Tí 7, sông kriếm Việt Nam, mùi bọn bàm bùn rồi hà sập rắm, mùi bọn bàm bùn rồi chật sập rắm. Sông kriếm rồi viên bọn bà ôn kỳ ái, trời bàn kê squat thả. Chỉ sân kriêm ăn đu chân lượt tì bì. Đó, Việt Nam kháng chứ, trở bàn con trốt bên tâm hứng đào bà tê chấn, nâng bà tê công ní mùi châm nuồn. Rì ai Việt Nam kháng thứ 4, con trốt đáo xã rọt Amerik chứ mùi nâng bà tê bà chăng nâng rộp bóp công ní xây tiệt. Chôn xì vờ chìa mùi liền nét, trở bàn bạc bóng chi vất nâng nông sông cổ mùi nụ.
ក្តីសង្ឃឹមអំពីការបង្រួបបង្រួមប្រទេសវៀតណាមកាន់តែត្រូវរលាយសាបសូន្យនៅឆ្នាំ1983នៅពេលដែលនាយករដ្ឋមន្ត្រីវៀតណាមខាងត្បូងគឺលោកងូដិនសៀមដែលជាអ្នកមានគំនិតប្រឆាំងនឹងកុម្មុយនីសដ៏ស្រួចស្រាវនោះបានរៀបចំការបោះឆ្នោតនៅតែក្នុងរង្វង់ទឹកដីវៀតណាមខាងត្បូងនៅពេលនោះងូដិនសៀមបានបណ្ឌិតប្រជាបាវដៃ ពីអំណាចរួចហើយបង្កើតជារបបសាធារណរដ្ឋមួយឡើងដោយប្រកាសតាំងខ្លួនឯងជាប្រធានាធិបតីនៅក្នុងពេលជាមួយគ្នានោះចលនាឧទាមកុម្មុយនីស្និទ្ធនឹងវៀតណាមខាងជើងក៏បានចាប់ផ្ដើមរីកដុះដាលឡើងកាន់តែខ្លាំងនៅក្នុងទឹកដីវៀតណាមខាងត្បូងគឺចលនាឧទាមដែលត្រូវបានគេហៅជាទូទៅថាវៀតកុងដើម្បីកុំឲ្យមានការច្រឡំគ្នាគេគួរធ្វើការបែងចែកឲ្យច្បាស់ថាវៀតមិញ គឺចលនាកុម្មុយនីស្តដឹកនាំដោយហូជីមិញដែលប្រយុទ្ធទាមទារឯករាជ្យពីបារាំងហើយដែលក្រោយមកបានឡើងកាន់អំណាចនៅវៀតណាមខាងជើងចំណែកឯវៀតកុងគឺចលនាកុម្មុយនីស្តដែលជាក្រុមឧទាមស្ថិតនៅក្នុងទឹកដីវៀតណាមខាងត្បូងនៅថ្ងៃទី21ខែមេសាឆ្នាំ1975 នៅពេលដែលកងទ័ពវៀតណាមខាងជើងវាលុកចូលទៅដល់ជាក្រុងសៃកុនលោកប្រធានាធិបតីង៉វៀនវ៉ាន់ធៀវ បានប្រកាសលាឈប់ពីមុខតំណែងទាំងទឹកភ្នែកមុននឹងលោករត់គេចខ្លួនទៅកាន់កោះតៃវ៉ាន់លោកបានប្រកាសថ្កោលទោសអាមេរិកថាបានក្បត់វៀតណាមខាងត្បូងបានបោកប្រាស់លោកអាចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្រុងប៉ារីសដោយសន្យាបន្តផ្តល់ជំនួយយោធាតែមិនគោរពតាមនៅថ្ងៃទី 29 ខែមេសាអាមេរិកបានជម្លៀសមន្ត្រីនិងបុគ្គលិកស្ថានទូតទាំងអស់របស់ខ្លួនចេញពីវៀតណាមខាងត្បូង ហើយមួយថ្ងៃក្រោយមកនៅថ្ងៃទី 30 ខែមេសាក្រុងសៃកុនក៏ត្រូវធ្លាក់ក្របការកាន់កាប់របស់កងទ័ពវៀតណាមខាងជើងហើយរបបសាធារណរដ្ឋវៀតណាមខាងត្បូងក៏ត្រូវដួលរលំជាសាខាពោទី 9 សង្គ្រាមសហភាពសូវៀតក្នុងប្រទេសអាហ្វហ្គានីស្ថានឆ្នាំ 1979-1989 សង្គ្រាមដែលអូសបន្លាយដល់ទៅមួយទសវត្សរ៍របស់ជនជាតិអាហ្វហ្គានីស្ថានដឹកនាំដោយសូវៀតជាមួយនឹងក្រុមបះបោជាតិចម្រុះមួយនេះមានឈ្មោះថាមូចាហេឌីនការបង្អួតឈាមដល់វិញអនឡាញរបស់សង្គ្រាមមួយនេះលើទឹកដីអាហ្វហ្គានីស្ថានត្រូវបានគេដឹងថាបានសម្លាប់អាយុជីវិតមនុស្សអស់ដល់ទៅ1លានកន្លះនៅក្នុងនោះផងដែរប្រាក់រាប់សិបពាន់លានសម្រាប់គុតគង់សង្គ្រាមមួយនេះត្រូវបានគេដឹងថា មកពីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសប្រទេសអារ៉ាប់រួមនិងប្រទេសជាច្រើនដទៃទៀតនៅឆ្នាំ 1979 សហភាពសូវៀតសម្រេចចាត់សាកល្បងសំណាងរបស់ខ្លួននៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែលជាគោលដៅនៃគោលនយោបាយការបរទេសរបស់រុស្ស៊ីអ្នកប្រវត្តិសាស្ត្រជាច្រើនជឿជាក់ថានៅទីបញ្ចប់សូវៀតនៅអាហ្វហ្គានីស្ថានគឺជាគន្លឹះក្នុងការកំទេចមហាអំណាចពីរនៃសង្គ្រាមត្រជាក់ នៅឆ្នាំ1985ទីក្រុងមូស្គូកំពុងស្វែងរកយុទ្ធសាស្ត្រចាស់ចេញពួកគេបានស្វែងរកការបង្កើនការជ្រើសរើសនិងបណ្ដុះបណ្ដាលសម្រាប់កងកម្លាំងប្រដាប់អាវុធអាហ្វហ្គានីស្ថានដើម្បីផ្លាស់ប្ដូរការទទួលខុសត្រូវដល់កងទ័ពក្នុងតំបន់ចាប់តាំងពីថ្ងៃទី 15 ខែឧសភាដល់ថ្ងៃទី 16 ខែសីហាឆ្នាំ 1988 សូវៀតបានបញ្ចប់ដំណាក់ការមួយនៃការដកខ្លួនរបស់ពួកគេ ការចាកចេញនេះគឺមានលក្ខណៈសន្តិភាពជាទូទៅចាប់តាំងពីសូវៀតបានចរចាជាលើកដំបូងនៅបាត់ឈប់បាញ់ជាមួយនឹងពួកមេបញ្ជាការមូសាហេឌីននៅតាមបណ្ដាលផ្លូវដកប្រាក់កងទ័ពសូវៀតដែលនៅសេសសល់បានដកចេញពីថ្ងៃទី 15 ខែវិច្ឆិកាឆ្នាំ 1988ដល់ថ្ងៃទី 15 ខែកុម្ភៈឆ្នាំ 1989 ប្រជាជនសូវៀតជាង 600,000នាក់ បម្រើនៅក្នុងសង្គ្រាមអាហ្វហ្គានីស្ថានហើយប្រហែល 14,500 នាក់ត្រូវបានសម្លាប់ 54,000 នាក់ផ្សេងទៀតបានរងរបួសហើយ 416,000 នាក់បានរងការឈឺចាប់ដោយសារមានជំងឺគ្រុនពោះវៀនរលាកថ្លើមនិងជំងឺផ្សេងៗជនស៊ីវិលអាហ្វហ្គានីស្ថានប្រមាណ 850,000 នាក់ទៅ 1 លានកន្លះបានស្លាប់នៅក្នុងសង្គ្រាមនិង 5 ទៅ 10 លាន នាក់បានភៀសខ្លួនចេញពីប្រទេស ចំនួននេះតំណាងឲ្យចំនួន 1/3 នៃប្រជាជនក្នុងឆ្នាំ 1978 ដែលធ្វើឲ្យប៉ាគីស្ថាននិងបណ្ដាប្រទេសជិតខាងដទៃទៀតជួបប្រទះដែរជនជាតិអាហ្វហ្គានីស្ថានចំនួន 25,000 នាក់បានស្លាប់ដោយសារគ្រាប់មីន
ក្នុងអំឡុងពេលសង្គ្រាមហើយក្របមីនរកលានក្របនៅសល់ពីក្រោយសង្ក្រាមបន្ទាប់ពីសូវៀតបានដកចេញ ទី 10 សង្គ្រាមស៊ីវិលអាមេរិក ឆ្នាំ 1861-1865 សង្គ្រាមស៊ីវិលអាមេរិកត្រូវបានចូលរួមដោយអាមេរិកប៉ែកខាងជើងនិងអាមេរិកប៉ែកខាងត្បូងដើម្បីបំបែករដ្ឋទាសករដែលមាននៅក្នុងអាមេរិក សង្គ្រាមផ្ទៃក្នុងឬសង្គ្រាមបំបែកស្រុកបានធ្វើឲ្យសហរដ្ឋអាមេរិករក្សាបាននូវឯកភាពនិងលុបបំបាត់ចោលច្បាប់ទាសភាពនៅសហរដ្ឋអាមេរិកទាំងមូល តែបានសម្លាប់អាយុជីវិតមនុស្សជាង1លាននាក់សង្គ្រាមស៊ីវិលអាមេរិកបានចាប់ផ្ដើមផ្ទុះឡើងរវាងរដ្ឋប៉ែកខាងជើងដែលមានចំនួន 23 រដ្ឋនិងមានប្រជាជនប្រមាណជាង20លាននាក់មានកងទ័ពប្រមាណ2លាននាក់ហើយមានឧស្សាហកម្មជឿនលឿនព្រមទាំងមានហេដ្ឋារចនាសម្ព័ន្ធទំនើបៗទល់នឹងរដ្ឋប៉ែកខាងត្បូងដែលមានចំនួន 11 រដ្ឋដែលមានប្រជាជនតែប្រមាណ9លាននាក់កងទ័ពតែជាង1លាននាក់ ក៏ប៉ុន្តែសម្បូរទៅដោយមេទ័ពដែលពូកែខាងធ្វើសឹកសង្គ្រាមគិតត្រឹមឆ្នាំ 1864 កងទ័ពនៃរដ្ឋខាងជើងមានព្រៀបកាន់តែខ្លាំងលើរដ្ឋខាងត្បូងនៅថ្ងៃទី 9 ខែមេសាឆ្នាំ 1865 កងទ័ពនៃរដ្ឋសហព័ន្ធខាងត្បូងបានប្រកាសសុំចុះចាញ់ក៏ប៉ុន្តែ 5 ថ្ងៃក្រោយមកលោកអាប្រាហាំលីនកុនត្រូវបានអ្នកគាំទ្រប៉ែកខាងត្បូងមួយរូបបាញ់សម្លាប់ នៅពេលដែលលោកកំពុងអង្គុយមើលល្ខោននៅក្នុងរដ្ឋធានី Washington សង្គ្រាមស៊ីវិលអាមេរិកបានអូសបន្លាយជាង 4 ឆ្នាំត្រូវបិទបញ្ចប់ហើយរដ្ឋខាងជើងនិងខាងត្បូងក៏បានរួមរងគ្រាជារដ្ឋសហព័ន្ធតែមួយដូចពីមុនវិញគិតជាសរុបប្រជាជនអាមេរិកទាំងនៅរដ្ឋខាងត្បូងនិងរដ្ឋខាងជើងជាង 1 លាននាក់ត្រូវបានបាត់បង់ជីវិតពោលគឺប្រមាណជា 3% នៃប្រជាជនសរុបនៅសហរដ្ឋអាមេរិកនៅពេលនោះ